មានព្រះរាជាមួយអង្គព្រះនាមរេណូឈ្មោះរេណូរេណូរាជរេណូមហារាជគ្រប់គ្រងរាជសម្បត្តិនៅនឹងនគរអុត្តរបញ្ចាលអុត្តរបញ្ចាលនៅក្នុងដែនកូរ៉ូមានអគ្គមហេសីមួយឈ្មោះនាមសទ្ធមាអគ្គមហេសីព្រះនាមសទ្ធមាហើយព្រះជាអត់មានបុត្រទេណាអត់មានបុត្រអត់តន់មានមែនថាអត់មានអត់តន់មានហើយចង់បានបុត្រក្រោយមកមានតបោះតបោះមួយឈ្មោះមហារកតៈណាមហារកតៈលោកគង់នៅក្នុងព្រៃហែមពៀនក្រោយមកហើយលោកមានបរិវារប្រមាណជា500អង្គដែរសត្វតបក្នុងព្រៃហ្នឹងពេលមួយនឹកឃើញណាចាំមកស្រុកមកស្រុកមនុស្សរបីបានអាហារចង្ហាន់មានរសជាតិជូរប្រៃអីខ្លះនៅក្នុងព្រៃមានសាបសាបដំឡូងផ្អែមអីយ៉ាងតែចង់សាកមកអាហាររបស់មនុស្សមកធម្មតាចឹងក៏លោកនាំតបោះជាច្រើនអង្គមកកាន់នគរអុត្តរបញ្ចាលហ្នឹងឯងទៅមកបណ្ឌបាព្រះជាឃើញព្រះតបោះចឹងក៏ជិតកែចិត្តជ្រះថ្លាណាសបាយតៃក៏រដ្ឋទីដើម្បីឲ្យទៅឆាននៅក្នុងព្រះរាជដំណាក់របស់ព្រះរាជាទៅឆានទៅហើយក៏ទំនុកបំរុងរដ្ឋនីឲ្យព្រះតបោះទាំង500អង្គហ្នឹងនៅគង់ចាំវស្សាណាកងចាំវស្សានៅនឹងរាជានរបស់ព្រះរាជាព្រះរាជាក៏នាំទៅប្រាប់ទីតាំងទៅឲ្យគេរៀបចំកសាងនៅបណ្ណសាលាកសាងកុដិប្រគេនព្រះតាបោះទាំង500អង្គនឹងឯងលោកកងនៅនឹងទៅទទួលចង្ហាន់របស់ព្រះរាជានឹងរាល់ថ្ងៃរាល់ថ្ងៃ3ខែសម្រាប់ចេញវស្សាហើយព្រះរាជាអត់មានបុត្រនឹងចេតចង់បានចឹងទៅបាក់បតីពេលបន់ចេះធ្វើបាននៅតែពិបាកចិត្តបាក់បតីនឹងអត់មានណាតវងតកូលចឹងទៅក៏មិនទៅថាមកទេអត់ក៏តាមតណើចឹងទៅក្រោយមកពេលចេញវស្សាណាចេញវស្សាទៅតាបោះក៏លោកចម្រើនពរណារាជាដើម្បីនឹងទៅកាន់ព្រៃហែមកពៀនវិញអញ្ចឹងក៏ចេញទៅរាជានឹងក៏ជូនដាតាមសំគួរទៅត
តបោះទាំង500អង្គហ្នឹងចេញទៅក្រៅទៅដល់កន្លែងមួយត្រូវសម្រាកគង់នៅក្រោមដើមឈើលុបទៅឈឹងទៅឆៃណែតបោះផ្សេងផ្សេងទៀតគេសន្ទនាពីរឿងពរិជាណែទីជាដែលអត់មានបត់ហ្នឹងណែធ្វើមិនទេពរិជាយើងអត់មានបត់អញ្ចឹងបានណាតវងតកូលព្រះអង្គអញ្ចឹងទៅតបោះដែលជាប្រធានមោះមហារកតៈហ្នឹងក៏វិចារណាទៅដឹងលោកមានរិទ្ធិរបស់លោកវិចារណាទៅដឹងថាមានរាជាមានបុត្របានប្រាប់តបោះទាំងអស់ហ្នឹងថាអ្នកទាំងឡាយមិនបាច់ខ្វល់អីច្រើនទេព្រោះស្អែកនេះមានទេវបុត្រមានយុសធំនឹងមកបដិសន្ធិក្នុងកោរបស់អកមហេសីរបស់ព្រះជាហាតបោះហ្នឹងនិយាយអញ្ចឹងអញ្ចឹងទៅមានតបោះមួយហ្នឹងនៅឃើញថាអូអញសាងគុណសម្បត្តិសិនសាងគុណសម្បត្តិដើម្បីឲ្យព្រះជាស្រឡាញ់អញ្ចឹងទៅគេដល់មកគេបន្តដំណើរទៅទៀតលោកហ្នឹងអត់ទៅឯថាឈឺពោះអត់តាន់ទៅរួចឯងចាំទៅតាមក្រោយអញ្ចឹងគេតបោះជាប្រធានដល់គាត់នេះខូចឯងគេកົບអត់ចាំទៅអើទៅក៏ទៅទៅក៏តាមដំណើរអញ្ចឹងទៅគេក៏ទៅអស់តែសល់តបោះខូចនឹងមួយគេទៅអស់អញ្ចឹងទៅឯងនេះបកក្រោយវិញទៅជួបព្រះជាសុំជួបសំជួបព្រះជាឫជាក៏ឲ្យជួបទៅគុណចាស់មកមានការអីថាអាត្មាមានការមួយចាំបាច់ពោចេញទៅមិញហ្នឹងតបោះទាំងអស់ហ្នឹងជជែកគ្នារឿងព្រះជាអត់មានបត់ហើយអាត្មាហ្នឹងក៏ពិចារណាទៅដឹងថាថ្ងៃស្អែកហ្នឹងព្រះជាមានហើយតែខ្លួនឯងនឹងពិចារណាតែទៅមែនទេលើគេមកអញ្ចឹងទៅមានមែនប្រាប់អញ្ចឹងទៅមានមែនអញ្ចឹងព្រះជាអើយបាយបតីតែបោះឲ្យដឹងណោះដឹងរឿងអញ្ចឹងណោះដោះចាស់លោកមានទឹកច្រើនរហូតរតនីគុណចាស់មិននិមន្តទៅណាទេគង់នៅនឹងហើយកងនៅនឹងទៅចាំខ្ញុំកណាទនុបរងឧបធម្មទៅនៅនឹងទៅរហូតដល់ទៅគេល្បីពនាមលោកថាតាបោះទិបចក្ខុតាបោះភ្នែកទិបអាចដឹងរឿងនៅរហូតដល់ទៅព្រះមហេសីនឹងប្រសូតបុត្រមកគេក៏ដាក់ឈ្មោះឲ្យព្រះរាជកុមារហ្នឹងថាសោមនស្សកុមាររឿងសោមនស្សសោមនស្សកុមារមិនគឺនរណាគឺជាព្រះបរមពោធិសត្វតែព្រះពោធិសត្វនៃយើងហ្នឹងសុបាយចិត្តទៅគេដាក់សោមនស្ស
ហើយក្រោយមកព្រះអង្គមានបជន7វស្សា7ឆ្នាំណា7ឆ្នាំពេលមួយនោះស្ថិតនៅក្នុងនគររបស់ព្រះរាជាត្របញ្ចាលហ្នឹងមានការបះបោនៅតាមជាយនគរមានចៅមានអីចឹងទៅចឹងព្រះរាជាហ្នឹងត្រូវចេញទៅបង្ក្រាបត្រូវចេញទៅបង្ក្រាបខ្លួនឯងហើយក៏ទុកដាក់កិច្ចការងារហ្នឹងឲ្យព្រះមហេសីនិងព្រះជបុត្រនឹងជួយមើលថែទាំតបផងលោកនៅម្ដងឯងណាហើយក៏ចេញទៅនិយាយពីតបហ្នឹងរោស៊ីបដាយដាំបន្លែដាំបន្លែដាំអីវល់វល់ណាដែលគេស្លោបានវិស្លឹកបាសអីចឹងណាតាមអត់តែគ្រឿងបន្លែគ្រឿងអីហ្នឹងលោកដាំមកពេញតែសួនមកកន្លែងមកកន្លែងអញ្ចឹងទៅលោកយកទៅលក់យកទៅលក់ខ្លួនឯងទៅលក់សំទុកដាក់កហាបណៈហ្នឹងច្រើនណាស់ណាលោកបានថ្លៃហងយ៉ាងទៅសំបានច្រើនណាស់អញ្ចឹងទៅព្រលឹមឡើងលោកដងទឹកស្រោចហ៎ងាកឡើងដល់ទឹកស្រោចទៀតហើយព្រះជាមិនដឹងស្មានតែលោកនឹងប្រព្រឹត្តបៈធរដល់ទឹកអីចឹងណាមែនតែតនិបាតធរក៏មិនចាប់អារម្មណ៍អីទេក្រោយមកព្រះជាទៅបាត់អញ្ចឹងទៅព្រះកុមារតូចនេះ7ឆ្នាំនេះអ្នកចង់ទៅលេងតបោះបាយអង្គមតបោះជ្រះថ្លាក៏ធ្វើដំណើរទៅណាជាងទៅទៅតែឃើញតែបោះដងទឹកស្រោចតណាំណាឃើញហ៎តែបោះនេះជាចដិលកោងទេតាមិនគិតប្រព្រឹត្តប្រាមចរិយាធម៌បែរទៅជាខ្វល់ខ្វាយដោយកិច្ចការងារនាំឲ្យកើតបលិពោតមានការសន្សំទុកដាក់នៅកហបណៈអីចឹងតែអញ្ចឹងទៅក៏ចូលទៅចិត្តតបហ្នឹងបានថ្វាយអង្គមថាឲ្យតែមកថាអឺកហបដីធ្វើអីនោះថាឲ្យតបហ្នឹងកហបដីណែកហបដីជំនួយកំពុងធ្វើអីតែតបហ្នឹងក៏លេខខ្វាច់ឃើញទីកម្មាមកអញ្ចឹងដល់ឃើញតអកម្មាដឹងរឿងអញណាអញ្ចឹងតែការបដិងហើយសេចក្តីអន្តរាយនឹងមានដល់អញហើយអញ្ចឹងទុកព្រីកម្មានេះមិនបានទេមានតែសម្លាប់ចោលបដោយធ្វើម៉េចរនឹកវិធីម៉េចដើម្បីសម្លាប់ព្រីកម្មានេះឲ្យបានអញ្ចឹងព្រីកម្មាត្រឡប់ទៅវិញទៅខ្លួនឯងនឹងទៅកាយដុំថ្មពីណាពីណីមកគោះឯងខ្ទេចខ្ទីអស់កន្លែងមុខហ្នឹងគោះខ្លួនឯងណាហើយយកស្មៅយកដុំដីគប់កវែងលើតបូលសាលាបោកត់ចឹងទៅណាហើយឆ្នាំងដីក្អមអីឆ្នាំងទឹកអីហ្នឹងវាយបំបីខ្ទេចវ
វាយខ្លួនឯងធ្វើប៉ាត់លបាយពេញតែកន្លែងហ្នឹងទៅហើយចូលទៅក្នុងកត់ទទួលភួយយកប្រេងមកលាបយកប្រេងមកលាបព្រះជាមកអំពីច្បាំងវិញនឹកឃើញថាមិនចង់ចូលទៅវាងភ្លាមឯងចង់ទៅថ្វាយគុំព្រះតាបោះសិនដល់ចូលទៅអត់ឃើញចូលទៅក្នុងកត់ទៅឃើញតែបោះពងទទួលភួយស្ទាបទៅលោកម្ចាស់មានអាពាតអីពាតមិនអីទេតែគាត់ថាព្រះកម្មាធ្វើឲ្យតិចខ្ទីអស់ហើយចឹងតែបាទព្រះអង្គដែរព្រះជាបាទរេណុកសួរណានាបហាលោកបហាលោកម្ចាស់ជេរលោកម្លេចក៏លោកអអន់ចិត្តមិនត្រេកអរសោកសង្រេងហើយថ្ងៃនេះចောင်းមេត្តាបិតារបស់ណានាទួយយំថ្ងៃនេះចောင်းណានាត្រូវបៀតបៀនដេកលើផែនដីក៏លោកមិនត្រូវជាអុកជាទុកជាទេណាបាក់ចិត្តរឿងអីបានជាមកសំងំអញ្ចឹងបានតបោះឆ្លើយថាបបពិតព្រះសម្តិទេអាត្មាភាពត្រេកអរដោយការបានឃើញនៅព្រះអង្គបានចិត្តណាស់បានព្រះអង្គមកវិញបបពិតព្រះបាទភូមិបានអាត្មាភាពឃើញព្រះអង្គយូរហើយបបពិតព្រះសម្តិទេព្រះនាមរេណុអាត្មាភាពមិនមែនជាអ្នកបៀតបៀនទេប៉ុន្តែអាត្មាភាពត្រូវព្រះជាបុត្ររបស់ព្រះអង្គនឹងចូលមកបៀតបៀនចូលមកគប់កវែងពេញនឹងឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេតិចទីរបស់ទូបង្គំហើយថែមបវៃទូបង្គំទៀតឲ្យគេវាយទៀតអីចឹងតែមែនទេអន្តរព្រះជាខាន់ទៅលឺអញ្ចឹងខ្ញាល់មកខ្ញុំហឹងអត់គិតមុខគិតក្រោយខឹងម៉េង7ឆ្នាំសោះក៏គួរតែគិតអីខ្លះណាយើងចាស់ទុំហើយទៅប្រកាន់ក្មេងឧទាហរណ៍តែរឿងនឹងពិតមែនក៏មិនអីដែរទៅខឹងពួកអ្នកចាំទ្វារយកតែមានប្រកាន់កាន់ហើយនឹងពួកបច្ចិធិចូលមកណាចូលទៅក្នុងបរិយាទៅសម្រាប់សោមនស្សកុមារនោះកាត់ក្បាលមកឲ្យអញខំយ៉ាងគេកាត់ក្បាលកូនយកមកឲ្យបានពួករាជទូតជាមជូនទៅហើយហ្នឹងក៏ទៅជួបព្រះកុមារនិយាយថាបបិទ្ធក្សត្រព្រះអង្គអស់ភាពអិសរភាពហើយព្រះអង្គនឹងត្រូវស្លាប់ហើយព្រះកុមារក៏លឺអញ្ចឹងយំពងអង្គុយលើផ្លូវពមេតាមេតាពងស្លៀកពាក់ឲ្យសិតសក់ឲ្យទៅលឺថាគេសម្លាប់អញ្ចឹងយំបដាយបានស្ពះពួករីកបរោះនឹងថាបបពិតសូមឲ្យលោកទាំងអស់ហ្នឹងជូនខ្ញុំទៅជួបទៅឃើញបបៃតាសិនតើចាំទៅថ្វាយបង្គំបៃតាទាំងរស់សិនចុះចាំអ្នកនឹងជួងខ្ញុំទៅសិនអ្នកពុរិយទូតហ្នឹងក៏ស្ដាប់បាននាំព្រះរាជកុមារទៅថ្វាយព្រះរាជា
បានទីកម្មានឹងទៅហើយអ្នកទៅនឹងមិនមែនទៅទីកម្មាណាព្រះមេត្តាក៏ទៅជាមួយបរិវារផ្សេងផ្សេងទៀតក៏ទៅជាមួយមិនត្រឹមតែប៉ុណ្ណឹងមហាជនទាំងអស់ក៏នាំគ្នាទៅដែរថាអត់ទេអត់មានឲ្យព្រះរាជាមកសម្លាប់ព្រះរាជបុត្រទេមិនបានទេនាំគ្នាបះបោតាមទៅបានទីកម្មាទៅដល់អញ្ចឹងទៅក៏ស្វែងគុំប្របីដាពីចម្ងាយទាំងចំណងគេចងចងកុមារតូចមួយអត់ដឹកគ្នាអីសោះណាទៅបានថាបបិព្រះចិត្តនិន្ទៈពួកអ្នកចាំទ្វាមានដៃកាន់ហើយនៅប្រខណ្ឌពួកបិជ្ឈឃាកមោដើម្បីសម្លាប់នៅទូបង្គំជាខ្ញុំថ្ងៃនេះទូបង្គំជាខ្ញុំមានកំហុសដូចម្ដេចក្នុងរឿងនេះទូបង្គំសូមសួរសូមត្រង់ព្រះអង្គសូមព្រះអង្គនឹងប្រាប់សេចក្តីនោះមកតាមព្រះរាជាថាតបច្ចខោតាបោះជាអ្នកមិនធ្វើប្រហែលធ្វើការស្រោចទឹកបូជាភ្លើងរាល់ពេលល្ងាចព្រឹកទាំងព្រឹកទាំងល្ងាចហ្នឹងឃើញលោកស្រោចដងទឹកព្រោះហេតុអ្វីបានជាអ្នកឯងហៅតបច្ចខោតាបោះដែលជាអ្នកមានសេចក្តីសង្រួមនេះជាអ្នកប្រឹកនៅធម៌ដល់ប្រសើរមានសភាពដូច្នោះថាជាកហបតីណាមិនក៏ហៅលោកថាជាកហបតីបានសាមណេរកុមារថាបើទៅព្រះសមតិទេវត្ថុទាំងឡាយនៃកលុបកៈនោះលុបកៈហ្នឹងគេថាតបោះហ្នឹងដូចថាជាអ្នកដែលឧបថាព្រះជាឧបថាតបោះហ្នឹងមានតកូលឧបថាអញ្ចឹងហើយតកលុបកៈហ្នឹងមានលោកមានរបស់ច្រើនណាស់មានតាំងពីផ្លែថ្នោតផងត្រាវដំឡូងផងផ្លែឈើវល្លិទាំងឡាយផងកលុបកៈតបោះរបស់ព្រះអង្គនោះណាជាអ្នកមិនមានសេចក្តីធ្វេសប្រហែសតែងគ្រប់គ្រងរក្សានៅវត្ថុទាំងនោះអត់ធ្វេសប្រហែសមែនប៉ុន្តែរក្សាទ្រព្យនោះប្រឹងថែទាំរកទ្រព្យនោះព្រោះហេតុនោះបានជាទូបង្គំជាខ្ញុំហើយតបោះនោះថាកហាបតីហើយក្មេងតូចមួយនិយាយពាក្យនឹងតាមព្រះជាបានព្រះជាឲ្យគេបានប្រាប់ព្រះជាអញ្ចឹងទៅថាបើព្រះអង្គមិនជឿទេទៅសួរអ្នកដែលលក់បន្លែទៅដឹងហ่ะទៅហៅអ្នកលក់បន្លែមកទាំងអស់ប្រមាណកន្លែងសួរមកថាពិតមែនហើយព្រះកម្មាញ័យមកត្រឹមត្រូវមានអង្គការមកពិតមែនពួកខ្ញុំនឹងបានទិញបន្លែពីលោកផ្ទាល់ដៃមែនបានប្រើរិទ្ធបរោះពួករិទ្ធបរោះហ្នឹងឲ្យចូលទៅក្នុងកតឆែកមើលទៅស្អាតទៅកហបណៈលុយកាក់ច្រើនតែបានថាអ្នកស្ដាយក្រោយព្រះជាអ្នកស្ដាយក្រោយអញបិះសម្រាប់ព្រះជីវិតបានពោលថាមនីលកុមារអ្នកនិយាយពាក្យនឹងពិតមែនរបស់ទាំងឡាយនៃកលុបកៈតបោះនោះមានច្រើនយ៉ាងកលុបកៈតបោះនោះជាអ្នកមិនធ្វេសប្រហែសតែងគ្រប់គ្រងរសានៅរបស់ទាំងនោះព្រោះហេតុនោះព្រាមខ្លាចជាកហបតីហើយបាន
នឹកឃើញថាព្រោះហេតុនៃដែលខ្លួននៅជាមួយនឹងព្រះជាដែលមិនល្អអញ្ចឹងបានពោលថាបរិស័ទព្រមទាំងអ្នកនិគមអ្នកចិនបតដែលបានមកជួបជុំគ្នាទាំងអស់ចូលស្ដាប់ពាក្យរបស់ខ្ញុំប្រកាសមកព្រះជានេះជាបកុលពីលថាឲ្យឪមកថាឲ្យឪបដហើយព្រះជានេះជាបកុលពីលស្ដាប់តែពាក្យតបពីលប្រើគេមកឲ្យសម្លាប់ខ្ញុំដោយការមិនសមហេតុសោះហើយចឹងដើម្បីកុំឲ្យមានបញ្ហាទៅទៀតនេះគ្រាន់តែប៉ុណ្្នឹងសោះសុខចិត្តយកខ្ញុំទៅសម្លាប់ទោសនៃការនៅក្នុងផ្ទះទោសនៃការនៅក្នុងទីជីវៈនេះមានទោសច្រើនណាស់ហើយការនៅជាមួយនឹងព្រះរាជាអង្គនេះដែលជាបិតារបស់ខ្ញុំនេះក៏មានទោសច្រើនដែរខ្ញុំនឹងទៅបួសហើយយូរ7ឆ្នាំនីការឫសគល់ចម្រើនមមធំឡើងឫសកែវដែលបែកមែកហើយបកុលមិនងាយនឹងកោះចេញបានទេបបិព្រះចនិនតេទូបង្គំជាខ្ញុំសូមថ្វាយបង្គំបាទទាព្រះអង្គបបិព្រះសម្មតិទេសូមព្រះអង្គទ្រង់អនុញ្ញាតទូបង្គំជាខ្ញុំទូបង្គំជាខ្ញុំសូមទៅបួសហើយសូមបែកដាទៅបួសនៅអីទៀតបើគ្រាន់តែប៉ុណ្្នឹងសម្រាប់គ្នាចោលទៅហើយព្រោះតែបៃតាជាបកុលពីលសាច់គប់បកុលពីលដូចគ្នាបានព្រះជានឹងបបុតមនីកុមារអ្នកចូលបរិភោគនៅភោគៈទាំងឡាយដែលច្រើនចុះបៃតានឹងបកុលអិសរិយយុទ្ធទាំងអស់ឲ្យដល់បុតអ្នកចូលសោយរីសម្បត្តិជាស្ដេចរបស់អ្នកគោរពចុះក្នុងថ្ងៃនេះឯងបៃតាបកុលរីសម្បត្តិឲ្យក្នុងថ្ងៃនេះអ្នកកុំទៅបួសឡើយត្បិតថាបព្វជាលំបាកណាស់ការទៅបួសនឹងលំបាកណាស់អញ្ចឹងទៅរីកុមារក៏បានពោលថាបើប្រព្រឹត្តសម្មតិទេភោគៈសម្បត្តិរបស់ព្រះអង្គរាប់ថាមានដូចមដេចកើតព្រះអង្គមានទ្រព្យសម្បត្តិពីណាមកមនុស្សក្នុងលោកនេះក្នុងការមុនទូបង្គំជាខ្ញុំធ្លាប់បានត្រេកអរដែលរូបសម្លេងក្លិនរសសម្ផស្សជាទីសប្បាយចិត្តក្នុងទេវលោកមកហើយមានអីអស្ចារ្យទូបង្គំពីមុនជាទេវបុត្រអស្ចារ្យអីទ្រព្យសម្បត្តិប៉ុណ្ណឹងនោះបើប្រព្រឹត្តសម្មតិទេបែបភោគៈសម្បត្តិទាំងឡាយទូព្រះបង្គំជាខ្ញុំធ្លាប់បរិភោគហើយក្នុងទេវលោកឈ្មោះតាវតង្គទូព្រះបង្គំជាខ្ញុំជាបកុលធ្លាប់មានពួកស្រីអប្សរចោមរោមហើយហើយទូបង្គំជាខ្ញុំស្គាល់ព្រះអង្គថាជាមនុស្សពាលដែលត្រូវគេដឹកនាំបានទូមានទូព្រះបង្គំជាខ្ញុំមិនត្រូវនៅក្នុងរាជតកូលបែបព្រះអង្គនេះទេដាក់ឲ្យបៃតាធ្ងន់ធ្ងន់មកអត់ឲ្យនៅអត់នៅកើតទេបានព្រះជាបបបុតនៃកូនបើថាបៃតាជាមនុស្សពាលតែត្រូវគេដឹកនាំបាននោះក៏សូមឲ្យអ្នកអត់ទូកំហុសម្ដងឲ្យបៃតាចុះមនីសោម្ដោះកុមារបើទោះយ៉ាងនេះនឹងមានម្ដងទៀតចូលអ្នកធ្វើតាមចិត្តរបស់អ្នកចុះបើថាបើខុសម្ដងទៀតធ្វើអីបៃតាក៏ធ្វើចុះបបបុតដែរណាដឹងកំហុសក
ៅប៉ុន្តែនិស័យរបស់ពោធិសត្វចង់ទៅបួសណាបានថាការងារដែលបុគ្គលមិនបានពិចារណាហើយធ្វើធរណែពេលជាបុត្រសំដែងធរឲ្យការងារដែលបុគ្គលមិនបានពិចារណាហើយធ្វើគំនិតដែលបុគ្គលមិនកំណត់ហើយគិតរមែងមានផលអាក្រក់ដូចជាការផ្សំថ្នាំខុសដូច្នោះនឹងលទ្ធផលចំក្រោយធ្វើអីមិនគិតយើងភាសាយើងណាធ្វើអីមិនគិតហើយគិតគ្មានគោលដៅមានទីកំណត់រមែងមានផលអាក្រក់មានផលអាក្រក់ដូចជាថ្នាំដែលគេផ្សំខុសអញ្ចឹងដាក់ថ្នាំខុសមិនរឿងឯការងារណាដែលបុគ្គលពិចារណាហើយទើបធ្វើគំនិតដែលបុគ្គលកំណត់ត្រឹមហើយត្រឹមត្រូវហើយទើបគិតរមែងមានផលចម្រើនដូចជាគេផ្សំថ្នាំត្រូវដូច្នោះឯងបានសម្ដែងថាក្រហាស់អ្នកបរិភោគកាមខ្ជិលអ្នកដែលបរិភោគកាមជាអ្នកគ្រប់គ្រងផ្ទះមានប្តីប្រពន្ធនឹងជាមនុស្សខ្ជិលមិនល្អអ្នកបួសមិនសង្រួមមិនល្អព្រះរាជាអ្នកមិនពិចារណាហើយធ្វើមិនល្អបណ្ឌិតដែលមានសេចក្តីក្រោតការក្រោតនោះក៏មិនល្អដែរ4ចំណុចក្រហាស់អ្នកគ្រប់គ្រងផ្ទះខ្ជិលអត់ល្អតាបោះឬក៏អ្នកបួសមិនសង្រួមមិនល្អរាជាមិនបានពិចារណាហើយធ្វើកិច្ចការងារក៏មិនល្អបណ្ឌិតខឹងក្រោតអត់ល្អទេរាជបុត្រ7ឆ្នាំម្លេងស្រួយស្រេះពោធរអញ្ចឹងបានពោទៀតថាបបិព្រះអង្គជាធំក្នុងទិសក្សត្រត្រូវពិចារណាហើយសុំធ្វើមិនមែនត្រូវធ្វើទាំងមិនពិចារណាអញ្ចឹងទេចេះធរនោះចេះបបិព្រះរាជាបិទថាយុះនឹងសេចក្តីសរសើររមែងចម្រើនដល់បុគ្គលអ្នកពិចារណាហើយទើបធ្វើបបិព្រះភូមិបាលបុគ្គលជាធំត្រូវតែពិចារណាហើយសឹមដាក់អាជ្ញាការដែលបុគ្គលធ្វើដោយរុះរាន់រមែងក្តៅក្រហាយណាម្យ៉ាងទៀតប្រយោជន៍ទាំងឡាយដែលនរជនផ្គងឡើងត្រឹមត្រូវនោះរមែងជាប្រយោជន៍មិនក្តៅក្រហាយខាងក្រោយទេជនទាំងឡាយរមែងបែងចែកហើយទើបធ្វើការងារទាំងឡាយដែលមិនមានសេចក្តីក្តៅក្រហាយក្នុងលោកការងារទាំងនោះជាអំពើដែលអ្នកប្រាជ្ញសរសើរហើយថាមានសេចក្តីសុខជាកម្រៃជាអំពើដែលអ្នកប្រាជ្ញចោះអនុមតិហើយគេគ្រប់ត្រូវហើយបើប៉ិតព្រះអង្គជាធំជាងជនពួកឆ្មាំទ្វាបានមានព្រះខណ្ឌកាន់ហើយពួកពេជ្ឈឃាតមកដើម្បីសំណាប់ទូបង្គំជាខ្ញុំបើប៉ិតព្រះសម្មតិទេទូព្រះបង្គំជាខ្ញុំអង្គុយលើព្រះឧរុនៃមេត្តាគួយលើផ្លូវលើទ្រូងត្រូវពួកទូតទាំងនោះទងទាញមកដោយរហ័សទូព្រះបង្គំជាខ្ញុំបានដល់នៅមរណភ័យដល់ក្តៅក្រហាយយ៉ាងជាទៀតលំបាកក្រៃពេកបើប្រតិជាជីវិតដែលជាទីស្រឡាញ់ដូចមគ្គធរស់រស់ទឹកខ្មុំទូព្រះបង្គំជាខ្ញុំបានហើយបានកើតជាព្រះរាជបុត្រនឹងជាកិត្តិយសណាស់ថ្ងៃនេះទូព្រះបង្គំជាខ្ញុំបានរួចចាកការសម្លាប់ដោយលំបាកបិះនឹងស្លាប់ទៅហើយ
ទូព្រះបង្គំជាខ្ញុំមានចិត្តបង្អោនឈ្មោះទៅក្នុងបព្វជិតតែយ៉ាងប៉ុណ្ណោះសុំតបួសទេអញ្ចឹងទៅបានព្រះជានឹងបងនាងប្រពន្ធហែស័យមែននាងសមេធីសោមនោកុមារជាបុត្ររបស់នាងនៅក្មេងណាស់ជាអ្នកអនុគ្រោះថ្ងៃនេះនាងបងកុមារនោះគំនោះសោតេក្រែងតែនាងទៅបងកលោកុមារនោះស្ដាប់នាងជួយបងយើងផងនាងសមេធីណារុញបន្ថែមហើយបាអ្នកចូលត្រេកអរក្នុងភខាចារ្យវត្តចុះចូលអ្នកពិចារណាធម៌ទាំងឡាយហើយទៅបួសចុះអ្នកចូលទម្លាក់ចោលនៅអាជ្ញាក្នុងពួកសត្វទាំងអស់ចេញមិនមានអ្នកណានិន្ទាបានឡើយហើយចូលទៅកាន់ឋានព្រំចុះកូនប្រាប់ថាកូនឯងទៅបួសចុះកូនកុំនៅរុញថែមយ៉ាងទៀតរាជាថាឲ្យនាងលៀងសមេធានិយាយពាក្យណាពាក្យនោះអស់ចាណានាងនាងឈ្មោះថាញ៉ាំងដែលខ្ញុំដល់សេចក្តីទុកហើយនឹងឲ្យរឹងរឹតទៅកើតទុកទៀតកាលដែលខ្ញុំនិយាយថាឲ្យនាងជួយអង្វរបុត្រឲ្យនាងបែរទៅជាប្រឹងប្រែងឲ្យបុត្រទៅបួសទៅវិញបាននាងសមេធាថាបបពិតណាព្រះអរិយទាំងឡាយរួចស្លាប់ហើយចរិយាគតិកិលេសចរិយាគតិកិលេសជាអ្នកបរិភោគនៅភោជនមិនមានទោសក្រុមលុតហើយតែងតាច់ទៅកាន់លោកនេះខ្ញុំម្ចាស់មិនអាចហាមឃាត់រាជបុត្រព្រះជាកុមារដែលកំពុងដើរទៅកាន់ផ្លូវព្រះអរិយនៅទេគេនាំគ្នាដើរទៅកាន់ផ្លះព្រះផ្លូវព្រះអរិយដែលជាទីរំលត់ទុកកំចាត់បងនៅកលាស់ហើយហើយយើងទៅខ្វាត់តែម៉េចខ្ញុំចាក់ខ្វាត់ទេខ្ញុំម្ចាស់មានតែរុញថែមទៀតបានរាជាអស់រង្ឃឹមជនទាំងឡាយណាប្រកបដោយប្រាជ្ញាជាអ្នកជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការនាងសមេធានេះជាស្ត្រីមានសេចក្តីខ្វល់ខ្វាយតិចត្រាស់សេចក្តីសេចក្តីសោកព្រោះបានស្ដាប់ពាក្យសុភាសិតទាំងឡាយនៃពួកជនណាជននោះអ្នកផងគប់រោគដោយពិតនិយាយធរចប់ចង់ក្រោយតេជបុត្រថ្វាយគុំលាបៃតាចូលព្រៃមនុស្សហែហោមចូលព្រៃដល់ព្រៃទៅគេត្រឡប់មកវិញអស់នៅព្រៃកុមារតូចមួយនៅក្នុងព្រៃតែឯងទេវតាមកទាំងអស់និមិត្តធ្វើជាមនុស្សមកជូនដំណើរទៅកាន់ភ្នំ7ភ្នំឆ្លងកាត់7ភ្នំក៏ទៅធ្វើរៀបចំបំរើព្រៃកុមាររហូតដល់ព្រៃកុមារនឹងបួសបានបច្ចុប្បន្នរហូតដល់16ឆ្នាំ16ឆ្នាំហើយក៏ប្រព្រឹត្តកបធររហូតបានសម្រេចឈានអស់ជីវិតទៅក៏ទៅកាន់ព្រហ្មលោកទៅរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងទៅព្រះអង្គទ្រង់ប្រជុំជាដកថាចិត្តដល់កោងក្នុងការនោះគឺទេវទត្តទាំងឯងនិយាយពីទេវទត្តនេះតិចសិនត្រង់ចោលតើវិកម្មាទៅបាត់ទៅគេខឹងចិត្តដល់កោងហ្នឹងណាខូចហ្នឹងម្នាក់មកដុំដីម្នាក់មកតបងស្លាប់ទៅស្លាប់ទៅបានអត់ប្រយោជន៍យ៉ាងទៅបានព្រះអង្គប្រជុំជាដកទៅថាចិត្តដល់កោងហ្នឹងគឺជាទេវទត្តផ្នែកខាង
មហារកតៈហ្នឹងបានមកជាព្រះសារីបុត្រហើយព្រះមេត្តានាងសុធម្មាហ្នឹងបានមកជាសារីមហាមាយាណាហើយព្រះសោមនស្សណាចិត្តចប់ហ្នឹងណាព្រះសោមនស្សកុមារហ្នឹងបានមកជាព្រះតថាគតនេះឯងណាសុបានមោទនីណាទុក្ខបត្តាចណទុក្ខភយាបត្តាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសាទបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអស់សមណមោទនី